គាត់ខ្លួន17នាក់ជុំផកស៊ីនឹងច្រៀងកาราអូខេនៅកาราអូខេនឹងភោជិយដ្ឋានហានីភុំសវណ្ណសាគូល្មើសបំរាមវិធានការរដ្ឋបាលខេត្តកំពង់ ដោយអនុវត្តតាមបទបញ្ជារបស់លោកឧកញ៉ាស្នេហតោមៃចាន់មេធូរិនស្នាក់ការនគរបាលខេត្តកំពតនៅថ្ងៃទី23ខែសីហាឆ្នាំ2021វេលាម៉ោង21:30នាទីកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលក្រុងកំពតបានចុះបង្ក្រាបករណីល្មើសនិងបំរាមវិធានការរបស់រដ្ឋបាលខេត្តកំពតនិងក្រសួងសុខាភិបាលប្រព្រឹត្តនៅការ៉ាអូខេនិងភោជនីយដ្ឋានហានីភូមិសវណ្ណសាគូ សន្តិការគំពុងកណ្ដាលក្រុងកំពតខេត្តកំពតដោយបានខាត់ខ្លួនឈ្មោះពើទូភេទប្រុសអាយុ31ឆ្នាំជាអ្នកគ្រប់គ្រងដែលបានបើកឲ្យដំណើរការជប់លៀងផឹកស៊ីនិងច្រៀងការ៉ូខេចំនួន2បន្ទប់ មកតាមការបិជារបស់សមត្ថកិច្ចដែលសារព័ត៌មានអក្សរស្តងការរដ្ឋាភិបាលតកោបាជិនទៅទូបានកំឡានតកោបាលបានខត់ខ្លួនមនុស្សចំនួន17នាក់ស្រី5នាក់រូមីនទីមួយឈ្មោះប៊ៃធូភេទប្រុសអាយុ31ឆ្នាំមានទីតាំងនៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតជាអ្នកគ្រប់គ្រង ទី2ឈ្មោះជៀនជៀនភេទប្រុសអាយុ30ឆ្នាំស្នាក់នៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាក្រុងកំពតខេត្តកំពតជាសន្តិសុខទី3ឈ្មោះកែកុនធាភេទស្រីអាយុ27ឆ្នាំស្នាក់នៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាក្រុងកំពតខេត្តកំពតជានារីបម្រើខារ៉ាអូខេទី4ឈ្មោះសុកសុភ័ណ្ឌភេទស្រីអាយុ28ឆ្នាំស្នាក់នៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាក្រុងកំពតខេត្តកំពតជានារីបម្រើខារ៉ាអូខេទី5ឈ្មោះយ៉ែមសាន់ភេទស្រី អាយុ18ឆ្នាំស្នាក់នៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតជានារីបម្រើខារ៉ាអូខេទី6ឈ្មោះសនស្រីពេងភេទស្រីអាយុ19ឆ្នាំស្នាក់នៅភូមិសវណ្ណសាគូសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតជានារីបម្រើខារ៉ាអូខេ ទី7ឈ្មោះកែវសុភ័ណ្ឌភេទស្រីអាយុ33ឆ្នាំស្នាក់នៅភូមិសវណ្ដសាគូសង្កាត់កំពង់កណ្ដាលក្រុងកំពតខេត្តកំពតជានារីបម្រើខារ៉ាអូខេទី8ឈ្មោះហេងលីភេទប្រុសអាយុ27ឆ្នាំស្នាក់នៅភូមិចំខ្នលឃុំស្រែអំប្រិលស្រុកបតុមសាគូខេត្តកោះកុងជាភ្ញៀវទី9ឈ្មោះញ៉ាញ់ជាភេទប្រុសអាយុ22ឆ្នាំស្នាក់នៅភូមិជួយត្រេះឃុំបណ្ដូងតឹងស្រុកបតុមសាគូខេត្តកោះកុងជាភ្ញៀវទី10ឈ្មោះយេតវីភេទប្រុសអាយុ32ឆ្នាំ ស្នាក់នៅភូមិជួយត្រេះឃុំបណ្ដងទឹកស្រុកបន្ទុំសាគោខេត្តកោះកុងជាភ្នียวទី11ឈ្មោះហើយសវណ្ណីភេទប្រុសអាយុ33ឆ្នាំស្នាក់នៅភូមិជួយត្រេះឃុំបណ្ដងទឹកស្រុកបន្ទុំសាគោខេត្តកោះកុងជាភ្នียวទី12ឈ្មោះឥននីភេទប្រុសអាយុ26ឆ្នាំស្នាក់នៅភូមិអន្លុងកគីឃុំគណ្ដាស្រុកទឹកឈូខេត្តកំពតជាភ្នียว ទី13ឈ្មោះញ៉េវិបុលភេទប្រុសអាយុ27ឆ្នាំស្នាក់នៅភូមិគីឡូ12ឃុំកោះទូចស្រុកទឹកឈូខេត្តកំពតជាភ្នียวទី14ឈ្មោះអិនសៃហាភេទប្រុសអាយុ21ឆ្នាំស្នាក់នៅភូមិគីឡូ12ឃុំកោះទូចស្រុកទឹកឈូខេត្តកំពតជាភ្នียวទី15ឈ្មោះលីសូហ្វីភេទប្រុសអាយុ35ឆ្នាំស្នាក់នៅភូមិ២សង្កាត់ច្រាំងចម្រេះ ខណ្ឌរសីកែវអរិធនីភ្នំពេញជាភ្នៅទី16ឈ្មោះកាទីសុគ្រីភេទប្រុសអាយុ37ឆ្នាំស្នាក់នៅភូមិ2សង្កាត់ច្រាំងចំរេះខណ្ឌរសីកែវអរិធនីភ្នំពេញជាភ្នៅនិងទី17ឈ្មោះម៉ាត់គីហ្វារីភេទប្រុសអាយុ35ឆ្នាំភូមិដីទំនៀមឃុំត្រពាំងរូងខណ្ឌកោះកុងជាភ្នៅបច្ចុប្បន្នករណីខាងលើនេះកំពុងចំណាងបាននៅកំពុងធ្វើការស�សាដោយក៏សั่งសនុំរឿងចាត់ការបន្តតាមនៃទៅវិធី កម្ពុជាជាស្លាកសញ្ញានៃទំនុកចិត្តកម្ពុជាផលិតនឹងចែកចាយអាហារបំប៉ុនខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិធម្មរិកផ្លិះជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ធឿដងមុកូណាជំនួយគូក្បាលបំបត្តិ stress គេងលក់ស្ងប់ស្រួលល្អស្ពីរម៉ូសម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីឬដងបាត នឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ